ខែធ្នូខែចាយលុយយុវជននិងយុវតីត្រៀមសប្បាយបុណគ្រីស្មាស់និងបុណចូលឆ្នាំសកលខែធ្នូគឺជាខែសប្បាយឲ្យយុវជនយុវតីមួយចំនួនកំពុងតែត្រៀមខ្លួនដើម្បីចាយលុយនិងភាពសប្បាយនៅក្នុងបុណគ្រីស្មាស់និងបុណចូលឆ្នាំសកលខាងមុខនេះអ្នកខ្លះទៀតថែមទាំងនិយាយថាពួកគេមិនមានអារម្មណ៍ធ្វើការនោះឡើយ ទុបៃជាប្រជាជនខ្មែរភ ieck ច្រើនកាន់ប្រពុទ្ធសាសនាក្តីប៉ុន្តែនឹងរៀងរាល់ថ្ងៃទី25ខែធ្នូពររដ្ឋជាពិសេសគឺស្រដទាប់យុវវ័យតាំងតែករីរាយនឹងចូលរួមបន់មួយនេះជាប្រចាំតាមរយៈការទិញកាដូឬកវត្ថុអនុសាវរីជូនគ្នាដើម្បីកំស្ឋាននិងរៀបចំកម្មវិធីជុំលៀងជុំគ្នាជាដើម ពេលប៉ុនតំណពិធីប៉ុនមួយនេះលោកស្រីបឿនរាជនាជាប្រធានផ្នែកលក់នៃហាងហុងកុងបានឲ្យកម្មវិធីលួយដូចនឹងថាក្នុងអំឡុងពេលប៉ុនគ្រីស្មាឬកណូអែលនេះគឺជាឱកាសមួយដ៏ល្អក្នុងការជំរុញការលក់របស់ហាងហើយមកដល់ពេលនេះហាងកំពុងតែលក់ដាច់ជាបណ្ដាបណ្ដា លោកស្រីប៊ឿនរាជនាបន្តថាវាជារឿងធម្មតាទៅហើយសម្រាប់អ្នកតេញអៃវ៉ាន់ក្នុងការយកឱកាសពិសេសនេះដើម្បីចំណាយប្រាក់របស់ពួកគេទៅលើតំណែងនានាលោកស្រីបន្តថាបើទោះបីជាប្រទេសកម្ពុជាជាប្រទេសកាន់ប្រពុតសាសនាប៉ុន្តែទាំងសហគមន៍គ្រិស្តសាសនានិងប្រជាជនទូទៅគឺតែងតែចូលរួមបន់មួយនេះជាប្រចាំហើយមួយភាគធំគឺនិយមតេញតំណែងផ្សេងៗ តាមធនធានដែលខ្លួនមាននឹងតាមសម័ណជនរបស់មនុស្សម្នាក់ម្នាក់ផងដែរលោកស្រីបឿនរចនាបញ្ជាក់ថាអត់តម្លៃប៉ុន្មានហើយឲ្យទទួលបំផុតប៉ុន្មានអឺសម្រាប់ថ្លៃបំផុតគឺតម្លៃអឺ95ដុល្លារបងចាឲ្យទទួលបំផុតចន្លោះ0.50សេន ចាសអតីតជនអតីតជនមកទិញតម្លិញនៅទីនេះជាច្រើនជាយុវបុប្បីឬកូនវិញដែរអូសម្រាប់ខាងប្អូននេះដោយសារយើងលក់ជាតម្លិញចម្រុះទៅអញ្ចឹងអាចថាអតីតជនដែលគាត់គំត្រោះគឺចម្រុះដូចគ្នាចាអាចជាសិស្សសាលាអាចជាអតីតជនវ័យជំទង់វ័យចំណាស់ឬក៏ទូទៅតែម្ដងចាជុំវិញពិធីបွန်បរទេសមួយនេះកញ្ញាកឹមស្រីនិចអាយុ20ឆ្នាំជានិស្សិតនៃវិជាស្ថានវ៉ាន់ដាកញ្ញានៃ បានឲ្យដឹងថាកញ្ញាប្ររូបពិធីនេះតាំងពីរៀននៅវិទ្យាល័យមកម្លេះដោយការនោះសាលាឯកជនជាអ្នករៀបចំស្រាប់នៅក្នុងថ្នាក់រៀនតែម្ដងហើយមិត្តភក្តិដតីទៀតរបស់ជຸវវ័យមួយនេះក៏មូលមតិគ្នាដើម្បីជួបជុំនិងទិញមុខអាហារមុខញ៉ាំជុំគ្នាមកដល់បច្ចុប្បន្ននេះចូលមកដល់វ័យនៅក្នុងសាកលវិទ្យាល័យក៏ពិតមែន តែមិត្តភក្តិផ្សេងផ្សេងទៀតនៅតែបង្កើតការជួបជុំគ្នាដោយជិះការលេងកាដូទៅវិញទៅមកជ័យដើមនិស្សិតជំនាញកណេនៃរូបនេះបន្តថាមួយដែលអឺដែលយើងត្រូវផ្ដោតក្តីសំឡាញ់ប៉ុន្តែវាຫມາຍតែពិសេសតែថ្ងៃហ្នឹងឯងប៉ុន្តែយើងយកវាថ្ងៃថ្ងៃហ្នឹងជាថ្ងៃមួយដែលពិសេសពិសេសយើងអាចទិញកាដូអ្វីដែលអឺដែលយើងគិតថាអាម៉ាក់យើងស្រឡាញ់ ភាសាយើងឆ្លឡាយបងប្អូនយើងឆ្លឡាយហើយអវ័យដែលយើងទិញទៅធ្វើឲ្យគាត់សុខសប្បាយចិត្តគាត់មានភាពរីករាយគាត់មានភាពក្តៅទោះវាមិនមែនជារបបថ្លៃឬក៏វាមិនមែនជារបបអវ័យដែលចាំបានសម្រាប់គាត់ក៏ដោយអូខេចំណាយកញ្ញាច័ន្ទសាម៉ានអាយុ22ឆ្នាំជានិស្សិតឆ្នាំទី4ជំនាញភូមិវិជាបានឲ្យដឹងស្រដៀងគ្នាថាកញ្ញាចរើនតែរីករាយជាមួយមិត្តភក្តិស្ទើរតែរៀងរាល់ឆ្នាំ តែមិនមែនមានន័យថាត្រូវតែធ្វើនោះផងដែរពលគឺខ្លួននឹងមិត្តភ័ក្តិបានធ្វើឡើងក្នុងគោលបំណងបង្កើតភាពសប្បាយរីករាយតែប៉ុណ្ណោះកញ្ញាច័ន្ទសាម៉ានបន្តថានថាអូសម្រាប់នំគឺខ្ញុំអាចទិញពីក ඩ ោតឲ្យប៉ាម៉ាក់បាននំគឺរសាយហ្នឹងមក បន្តពីបុណ្យគ្រិស្មាសក៏នឹងឈានដល់ថ្ងៃបុណ្យចូលឆ្នាំសាខល់នៃឆ្នាំ2023ឈានចូលឆ្នាំ2024ខាងមុខមនុស្សមន ೀಯ ជាពិសេសយុវជននិងយុវតីក៏ត្រៀមសប្បាយฉลองឆ្នាំផងដែរដែលគេនំគ្នារៀបចំផែនការសប្បាយฉลองឆ្នាំអ្នកខ្លះទៀតក៏ត្រៀមដើរកម្សាន្តទៅតាមខេត្តនានានិងដើរលេងក្រៅប្រទេសផងដែរ កញ្ញាម៉ណែតអាយុ23ឆ្នាំនាយីថានាងត្រៀមដើរលេងនៅក្រៅប្រទេសជាមួយនិស្សិតពេទ្យពូទៅកាន់ប្រទេសថៃដែលមានព្រំដែនជាប់ប្រទេសកម្ពុជានាយីឲ្យចំខែធ្នូនេះគឺជាខែចាយលុយតែម្ដងហើយអ្នកមានទឹកក៏ចំណាយទឹកហើយអ្នកមានច្រើនក៏ចំណាយច្រើនទៅតាមនោះដែរ